កន្លែងនេះក៏ជាកន្លែងចាក់ផ្ដាមួយដ៏ល្បីដែរនេះឃើញទេមកពីមនុស្សនៅកន្លែងទៅនោះវាហៀខ្លាំងពេកខ្ញុំដល់មនុស្សហៀមកដល់នេះកន្លែងកន្លងអត់កន្លែងចូល ថ្មនៅនឹងក្រោយ អញ្ចឹងនៅកន្លែងសាកថ្មមានហ្នឹងមកពីមនុស្សហៀនៅនោះច្រើនពេកឥឡូវមនុស្សមកហៀមកដល់នេះបងប្អូននេះសាកកន្លែងគេចាប់ក្តាមគេបោះតង់បោះអីចាប់ក្តាមហ្នឹង I don't want to ride it. I want to count on. I want to count on. ក្តាមបោះតង់ចាប់ក្តាមហើយថ្ងៃនេះគឺថ្ងៃគ្រីស្មាស់សង Hey, wait a second. Is that មេកូន Mr. ដើមនៅ Starfish? ផ្ទះវាដៅចឹងមកមក You did that is. បានក្តាមញ៉ាំហើយត្រជាក់ទៀតនេះបងទឹកឡើងខៀវល្ងឹតតែម្ដងនោះ 鱼头有吗？有啊，在这里，过来鱼拿，头给我一个。过来拿。这个是。 I think that one shark there. Excuse me. Yeah. I think that one shark. Maybe a tiger shark or something, bull shark. Piece of wood. Huh? It's a piece of wood. Yeah, piece of the wood. A piece of wood. It looks like a fish. Yeah, look like Kind a of. fish. Yeah, yeah, look like a fish. Yeah, No like fish. like Yeah. like bull shark. Yeah. Bull shark normally they stay on the shallow. Lots of sharks. Lots of sharks here. There's no fish. Really? Dolphin. Dolphin. Yeah. Dolphin about here. 我那个桶里面有刀，你小心。 Oh, that's good. Good luck, guys. Thank you. You Alright, too. see ya. មិនចាំបាច់តែយើងមកស្ទូចត្រីស្ទូចអីទេយើងអ្នកខ្លះគេមកប្រាក់គ្នាឲ្យវាតិចអ្នកជាអីបងប្អូនមកតិចថ្ងៃនេះថ្ងៃ Christmas ហើយកន្លែងល្បីល្បីវាអត់មានកន្លែងចូលចតឡានទេដូច្នេះហើយមកកន្លែងអស់នេះដើម្បីយកខ្យល់អាកាសដែរនេះកន្លែងតែមិនសូវមានមនុស្សទេព្រោះកន្លែងនេះគេដូចថាមិនមែនជាកន្លែងចាប់ក្តាមអីធំដុំកន្លែងជានេះនេះនេះក៏សមុទ្រដែរតែហើយក៏យើងអាចមកអង្គុយលេងបានដែរយកខ្យល់តិចតិចបានដែរតែដូចថាខ្ញុំសូវល្បីទៅកន្លែងផ្សេងទេមិញមកកាត់កន្លែងល្បីហ្នឹងតែគេពេញពេញអស់ហ្មងមកស្អីចូលអត់ឃើញហ្មងនេះច្រើនពេកនេះមកកន្លែងនេះអត់សូវមានមនុស្សធ្វើដល់ចូលបានថ្ងៃនេះក្តៅណាស់មកសមុទ្រចឹងទៅវាបាត់ក្តៅហ៎អមហើយកាយមានពេលបាទមកអស់នេះអង្គុយលេងឲ្យវាត្រជាក់តិចហើយបានទៅផ្ទះហ្នឹងគេចោលចំណេញចាក់ក្តាមគេគីបែបគី ថ្ងៃដែលយើងស្ទូចត្រីបានហ្នឹងវាจะធ្វើត្រីដែរនេះនេះស្រុកនេះអត់បានទេលយអញ្ចឹងកន្លែងសតដាក់កន្លែងគេធ្វើឲ្យដាក់ដងស្ទូចទេនេះនេះនេះដងស្ទូចដាក់ដងស្ទូចអូមានសពមានគ្រប់ជួលកន្លែងដាក់ដងស្ទូចធ្វើឲ្យទៀត តែស្គាល់ជបដល់ឡាជ្រុំទេឲ្យគេយកមកឡ ជ ជ្រូកកដោអូ7 9ហើយតែនៅឃើញចឹងព្រឹកទៅយប់ហើយមើលទៅសំណោះស្នោនៅពេលដែលខ្ញុំកំពុងតែថតនេះគឺម៉ោង9យប់ហ៎បងប្អូនខ្ញុំគុណខ្ញុំចាយគេខ្ញុំស្វីផ្លៃចឹងហើយអាសត្វនេះក៏វាមិនទាន់ដេកមិនទាន់ទៅដេកទៅអីដែរហើយនៅវាយទឹកមកនេះ វាយទឹកមកមានគេអ្នកហែលទឹកមកក្រុមមកជាក់ ដើរព្រៃនេះ មកនៅដាក់វិញចឹងផ្ទះគេមើលទៅលយផ្ទះក៏ថ្លៃដែរបាទ។